កត្តាសំខាន់សំខាន់ដែលគ្រប់គ្រងដល់ការរីកចម្រើនវិស័យអចលនទ្រព្យនៅឯប្រទេសកម្ពុជាលោកច្រឹងសុនីនអគ្គនាយកក្រុមហ៊ុន Century 21មេគង្គបានថ្លែងឲ្យដឹងការពីពេលថ្មីៗនេះនៃការរីកចម្រើននៅវិស័យអចលនទ្រព្យនៅកម្ពុជាដោយសារកត្តាមួយចំនួនដូចជាបាទទី1នោះគឺប្រទេសកម្ពុជាកំពុងអភិវឌ្ឍដែលអ្នកអភិវឌ្ឍអាចចាប់យកឱកាសនិងអាចរកបានប្រាក់ចំណេញច្រើនទី2ប្រទេសនេះមានប្រាក់ចំណេញខ្ពស់ពីការវិនិយោគច្រើនជាងប្រទេសអភិវឌ្ឍហើយបាទចំណែកទី3នោះគឺកំណើនសេដ្ឋកិច្ចនិងការកើនឡើងនៃប្រាក់ចំណូលរបស់ប្រជាពលរដ្ឋជាជលករជួយជំរុញវិស័យនេះកាន់តែមានភាពរឹងមាំផងដែរចំណែកទី4គឺការគ្រប់គ្រងពីវិស័យមីក្រូហិរញ្ញវត្ថុនិងធនាគារផងដែរលោកបន្តថាការវិនិយោគបន្ថែមពីអ្នកវិនិយោគបរទេសលើគម្រោងនានាដើម្បីពង្រឹងមូលដ្ឋានអាជីវកម្មរបស់ពួកគេគឺ Investment Fund ចំណែកឯអ្នកជំនាញមួយរូបទៀតគឺអ្នកនាងអាសុធីតានាយិកាប្រចាំប្រទេសនៃក្រុមហ៊ុនអចលនទ្រព្យលំដាប់ពិភពលោក CBRE Cambodia បានលើកឡើងថាកត្តាសន្តិភាពស្ថិរភាពនយោបាយនិងកំណើនសេដ្ឋកិច្ចរឹងមាំជាមូលដ្ឋានដ៏សំខាន់ផងដែរក្នុងការទាក់ទាញការវិនិយោគពីបរទេសដែលបានធ្វើឲ្យកម្ពុជាផ្លាស់ប្ដូរមុខមាត់ថ្មីលើឆាកអន្តរជាតិកម្ពុជាស្ថិតក្នុងក្រសែភ្នែកគោលដៅរបស់អ្នកវិនិយោគអន្តរជាតិជាច្រើនអ្នកនាងបន្តថាមូលដ្ឋានច្បាប់វិនិយោគដ៏ល្អដែលអនុញ្ញាតឲ្យជនបរទេសមានសិទ្ធិធ្វើម្ចាស់ក្រុមហ៊ុន 100% នៅកម្ពុជាការផ្ទេរសាច់ប្រាក់ចំណេញទៅបរទេសមិនមានការបង់ពន្ធច្បាប់សហកម្មសិទ្ធិដែលអនុញ្ញាតឲ្យជនបរទេសមានសិទ្ធិទិញផ្ទះចាប់ពីជាន់ទី1ឡើងជាដើមគឺសុទ្ធតែជាមូលដ្ឋានមិនអាចខ្វះបានក្នុងការគ្រប់គ្រងដល់ការរីកចម្រើននៅវិស័យនេះផងដែរបាទចំពោះព័ត៌មាននេះ Channel Service ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទសូមអរគុណសម្រាប់ការតាមដានផងដែរបាទនៅពេលនេះ Channel Service សូមអរគុណសូមជម្រាបលា